ហើយសូមទៅកាន់នៅរឿងរ៉ាវដែលបងប្អូនប្រជាប្រដ្ឋកំពុងតែរងចាំហើយក៏ជាបទពិសោធន៍មួយសម្រាប់យុវវ័យដែរកុំចេះតែស្នេហាខុសវ័យណាស្នេហាខុសវ័យគឺខុសជាមួយនឹងច្បាប់បាទចឹងបងប្អូនស្រីដ៏ស្រស់ស្អាតដែលបងប្អូនដែលបានឃើញបាទមានការខមមិនច្រើនក្នុងសង្គម Facebook បាទជាមួយនឹងដៃគូរបស់គាត់ហ្នឹងគេថាដល់លោកស្រុនហ្នឹងគេថាចេះថាម៉េចឆ្ងល់មីអូនណាឆ្ងល់មីអូនដែរនៅក្នុងរូបភាពហ្នឹងប៊ូមុខបើនិយាយពីសាច់អូនឯងឡើងសខ្ចីណាបាទមុខដូចទូការ៉េទៅស្រឡាញ់អីអាទឹកមួយអីមុខឲ្យដូចជាបាទដូចនេះណាទៅស្រុនមុខដូចក្រែងបែលមុខដូចក្រែងបែលប៉ុន្តែរឿងរ៉ាវបាទរឿងស្នេហាស្នេហានេះបាទប្រិយមិត្តក៏ដឹងដែរយើងអត់អាចបង្ខំឬក៏យើងអត់អាចប្រកាន់អ្វីបានទេលោកស្រុនណាបាទប៉ុន្តែក៏មិនឲ្យក្មេងពេលក្រោមច្បាប់ដែរច្បាប់ពី7ដល់18 10អញ្ចឹងលោកស្រុនណាបាទតែនេះទៅតែពី10ទេទោះបីជាអូនម្នាក់ដែលស្អាតដូចទូកូរ៉េបាទលំស្នែទៅលើបរោះដែលតែមានមុខដូចការ៉េតបែលអញ្ចឹងហ្នឹងបាទការ៉េតបែលអញ្ចឹងបាទព្រោះការ៉េតបែលមុខជ្រុងអញ្ចឹងហ៎បាទបើតាមមុខដែលខ្ញុំបានឃើញបងនេះបាទខាងបរោះម្នាក់នេះខ្លាចជន់ក្នុងគ្រូហើយបាទមិនខ្លាចជន់ក្នុងគ្រូទេបាទខ្លាចជាអ្នកលំលោមគេលោកស្រុនបាទខុសច្បាប់ហើយបាទសង្ស័យហើយបាទមុខដូចបងទុំអញ្ចឹងនឹងដូចនេះទុំមែនខ្ញុំមកដូចនេះទុំចាំដូចតារាបាទដូចធម្មតាទេបាទអញ្ចឹងតាកតងជាមួយនឹងរឿងរ៉ាវបាទបាទដំបូងឡើងចាប់ដើមពីរឿងត្រូវរើនេះទេប៉ុន្តែក្រោយមកដល់ពេលដែលឪពុកម្ដាយខាងស្រីបានដឹងបានខ្លាចទៅជារឿងចាប់រំលោភវិញលោកស្រុនណាបាទដែលខាងប្អូនប្រុសហ្នឹងអាយុ18ឆ្នាំបានមានឈ្មោះថាឧត្តមមុខរបរហ្នឹងមិនពិតប្រាកដទេស្នាក់នៅបន្ទប់ផ្ទះជួលសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យចំណែកឯខាងប្អូនស្រីហ្នឹងអាយុទើបតែ12ឆ្នាំទេស្នាក់នៅសង្កាត់ទួលទំពូងខណ្ឌចំការមនអញ្ចឹងអ្នកទាំងពីរហ្នឹងបានស្គាល់គ្នាតាមសង្គម Facebook ណាអញ្ចឹងហើយបានលើកឡើងជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាធានតាមថារឿងសង្គម Facebook ជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋត្រូវតែត្រៀមណាត្រៀមនៅចំណេះដឹងត្រៀមនៅរឿងរ៉ាវជាច្រើនការឡើងអវ័យដែលថ្មីចូលមកក្នុងប្រទេសកម្ពុជាបច្ចេកវិទ្យាណាមួយដែលថ្មីចូលក្នុងប្រទេសណាមួយណាលោកស្រុនណាបាទអញ្ចឹងបងប្អូនខ្លះដែលគាត់មានចំណេះដឹងគាត់អាចបាទស្មនឹងបច្ចេកវិទ្យាថ្មីបានប៉ុន្តែសម្រាប់អ្នកដែលមិនទាន់មានចំណេះដឹងទូលំទូលាយទេបាទនឹងរងគ្រោះដោយសារសង្គម Facebook អាចបាទពីព្រោះថារឿងករណីរំលោភសេពសន្តិវៈនេះសម្បោណាបាទគឺសម្បោហើយដល់ពេលដែលសួរទៅគឺការឡើងចេញពីសង្គម Facebook ស្ទើរតែទាំងអស់បាទបងប្អូនដែលកំពុងតាមដានទស្សនាធានដល់ដឹងហើយថាសង្គម Facebook បាទមានអត្តពលខ្លាំងមានអត្តពលខ្លាំងប៉ុណ្ណាផេកមួយចំនួនបាទព្យាយាមរកលុយតាម Facebook ដែលខ្ញុំមិនដឹងថាតើគាត់រកលុយតាមរបៀបណាទេបង្ហោះនៅរូបស្រើបស្រាលនៅក្នុងបាទឬក៏រូបអាក្រាតនៅក្នុង Facebook ទៅដើម្បីឲ្យមានគេចូលមើលច្រើនហើយគាត់ទទួលបានលុយគេថាហ្នឹងបើសើវីយូច្រើនលុយកើនតាមហ្នឹងតែក៏យើងមិនដឹងថាវិធីសាស្ត្រគេរកលុយតាមណាប៉ុន្តែនៅពេលដែលគាត់បង្ហោះអញ្ចឹងណាបុគ្គលមួយចំនួនឬក៏ប្រជាពលរដ្ឋមួយចំនួនទូចគាត់អត់គិតថានេះគឺជារឿងរ៉ាវនៅក្នុងសង្គម Facebook ដែលយើងគួរយល់ដឹងឯងគាត់យកនៅរូបភាពហ្នឹងដើម្បីបង្កើតនៅភាពត្រេកត្រអាក្នុងអារម្មណ៍របស់គាត់ចំណងតណ្ហាអញ្ចឹងបាទចំណងតណ្ហាដោយរឿងរ៉ាវបរមម្នាក់ហ្នឹងបាទចូលទៅសុំប្រពន្ធគេរួមរែកប៉ុន្តែបាទដល់ពេលដែលប្រពន្ធគេមិនព្រមបាទសម្លាប់ប្រពន្ធគេចោលអូមានចឹងណាស់ហ្នឹងបាទអញ្ចឹងហើយគឺជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋគួរតែយល់ដឹងអញ្ចឹងតកតងជាមួយនឹងបងប្អូនស្រីអាយុ12ឆ្នាំនិងបងប្អូនប្រុសអាយុបាទ18ឆ្នាំបងប្អូនប្រុសអាយុ18ឆ្នាំបងប្អូនស្រីអាយុ12ឆ្នាំខាងបងប្អូននារីសាច់សខ្ចីមុខដូចកូរ៉េនោះអាយុ12ឆ្នាំអូ
ចឹងគាត់បានស្គាល់គ្នារយៈពេលហ្នឹង6ខែហើយ6ខែតាម Facebook គាត់ស្គាល់គ្នា6ខែក្នុង Facebook ខ្ញុំក៏មិនដឹងដែរពីព្រោះចង្គៀងផ្ទះនរណាភ្លឺផ្ទះនរណាអញ្ចឹងរឿងដែលគាត់សាសងគ្នាថាអូនស្រឡាញ់បងបងស្រឡាញ់អូនក្នុងសង្គម Facebook ឬក្នុងឆាតរបស់គាត់ខ្ញុំក៏មិនអាចទៅបើក account គាត់មើលដែរបាទប៉ុន្តែដល់ខណៈដែលគាត់ទាំងពីរនាក់បាទកាន់ដៃគ្នាដើម្បីឡើងផ្ទះសំណាក់អញ្ចឹងយើងអាចគិតឬក៏អាចរំពឹងទុកថាសាដែលគាត់លេងជាមួយគ្នារយៈពេល6ខែហ្នឹងដឹងយ៉ាងណាទេបាទណាលោកស្រុនដល់ខាងប្រុសហ្នឹងបង្ហាញពីអារម្មណ៍ត្រេកត្រអាលឬក៏បង្ហាញពីអារម្មណ៍ស្មោះស្នេហ៍យ៉ាងណាទេទោះបីដឹងជាគេអាយុ12ឆ្នាំក៏ដោយគឺនៅតែហ៊ានអត់ក៏នៅតែហ៊ានអញ្ចឹងបងប្អូនមួយចំនួនលោកបានលើកថាម៉េចក៏ខុសពីខាងប្រុសគេទៅទៅទាំងអស់គ្នាទៅទៅទៅទាំងអស់គ្នាទេគ្នាស្រុកស្រួលគ្នាទៅបើសិនជាឡើងខាងសួរឡើងទាំងអស់គ្នាទេប៉ុន្តែនៅពេលដែលចុះមករក់ចុះទៅខាងប្រុសបាទអញ្ចឹងមានករណីផ្សេងផ្សេងគ្នាជាច្រើនករណីផ្សេងផ្សេងផ្សេងគ្នាយ៉ាងម៉េចពាក្យថាចាប់រំលោភណាលោកស្រុនចាប់រំលោភពាក្យធ្ងន់ណាស់ពាក្យថាចាប់រំលោភគឺបរោះគឺមនុស្សម្នាក់ត្រូវប្រើកម្លាំងរបស់ខ្លួនបង្ខំទៅលើនារីម្នាក់ទៀតដើម្បីសម្រេចនូវតណ្ហារបស់ខ្លួនណាដែលការចាប់រំលោភនោះយើងអាចមើលទៅថាអាចឃើញនារីហ្នឹងនៅក្នុងបន្ទប់ម្នាក់ឯងបាទតើលោកស្រុនហើយយើងជាប្រុសទៅចាប់ប្រើកម្លាំងឬក៏ប្រើកំបុតបាទបើសិនជាអូនឯងហ៊ានស្រែកបងនឹងសម្លាប់បងឯងចោលបាទហ្នឹងហ្នឹងគំរាមអញ្ចឹងអាចថាការករណីចាប់រំលោភបាទឬក៏មួយទៀតឃើញគេដើរតាមផ្លូវសាច់សោកខ្ចីឬក៏ក្នុងឡានម្នាក់ឯងយើងជាតកង់ឡានឯងអញ្ចឹងទៅគំរាមគេហ្នឹងហើយចាប់រំលោភហើយណាហ្នឹងគឺអត់ខុសទេពីពីគុកតើបាទហ្នឹងលោកស្រុនខ្ញុំមិនលើកអញ្ចឹងបាទហ្នឹងប៉ុន្តែបើសិនជាគាត់ព្រមព្រៀងគ្នាហើយចាបាទចូលដល់ផ្ទះសំណាក់ទាំងពីរហើយចុះក៏ហេតុអីក៏ខាងប្រុសនៅតែរងនៅពីថាចាប់រំលោភដដែលចូលហើយមានភាពសោកស្ងាត់ទាំងអស់គ្នាហើយតែដល់ស្ងប់ស្ងាត់បានចប់សពគ្រប់បរបរហើយគួររងខាងប្រុសរងពីថាចាប់រំលោភចាំបើសិនជាណាលោកស្រុនបាទការចាប់រំលោភនោះគឺពេលនឹងអត់យូរទេធម្មតាបាទចាប់រំលោភនឹងគឺបរិមម្នាក់បង្ខំចាប់ទៅលើនារីម្នាក់ទៀតរហូតដល់ខ្លួនឯងបានសម្លេចដំណងអ្វីមួយហាក់ជាយឺតរកិច្ចបាទប៉ុន្តែរឿងនេះគឺតាំងពីម៉ោង10យប់ណាលោកស្រុនដល់ភ្លឺណាតាំងពីម៉ោង10យប់រហូតដល់ភ្លឺអញ្ចឹងពិបាកគិតណាស់ថាជាករណីចាប់រំលោភបាទនេះអ្វីដែលបងប្អូនប្រជាប្រដ្ឋលោកតែងតែលើកឡើងនៅក្នុងធានអំអញ្ចឹងតកតងជាមួយនឹងរឿងនេះដែលយុវជនម្នាក់បាទត្រូវបានកម្លាំងសមត្ថកិច្ចប៉ុស្តិ៍រដ្ឋបាលនគរបាលស្ទឹងមានជ័យមួយធ្វើការឃាត់ខ្លួននៅចំណុចផ្ទះជួលគ្មានលេខស្ថិតនៅតាមបណ្ដោយផ្លូវលំសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យកាលពីវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2017ពាក់ព័ន្ធនឹងការរួមភេទជាមួយនឹងអនិច្ចជនអញ្ចឹងមានន័យថាប្អូនទាំងពីរប្អូនម្នាក់បាទមានឈ្មោះថាឧត្តមមុខដោយបងទុំអញ្ចឹងបាទតែខ្ញុំមិនថាបងទុំទេជាមួយនឹងប្អូនម្នាក់បាទសាច់សោកខ្ចីបាទបាទស្អាតមែនតើបាទស្អាតមែនតើគាត់កាលពីថ្ងៃទី3ថ្ងៃទី3បាទថ្ងៃទី3ហ្នឹងគឺគាត់បានណាប្រសរុននៅក្នុងផ្ទះសំណាក់ជាមួយគ្នាតាំងពីម៉ោង10រហូតដល់ភ្លឺហើយថ្ងៃទី3ហ្នឹងគឺបែករៀងខ្លួនបាទបែករៀងខ្លួនប៉ុន្តែនៅពេលដែលភាគីខាងស្រខាងប្អូនស្រីបាត់កូនមកយប់អូហើយសុនបាទបាត់កូនយប់ហ្នឹងបាត់កូនមកយប់អញ្ចឹងទៅដល់ពេលដែលបាទព្រឹកឡើងទៅដល់ផ្ទះវិញធ្វើការសួរនាំសួរនាំសួរនាំចុះឡើងសួរនាំចុះឡើងអាចថាគ្រួសារស្លុតសួរក៏ថាបានដែរបាទបាទបានចេញបើសិនជាគ្រួសារមិនស្លុតសួរទេអត់ចេញទេណាអញ្ចឹងដល់ពេលដែលមកដល់ផ្ទះភ្លាមគ្រួសារសួរថាយប់មិញអត់ចូលផ្ទះមកយប់ទៅណាទៅជាមួយមិត្តភក្តិមិត្តភក្តិមួយណាចាណានាំទៅសួរនាំទៅសួរអាលីនណាយប់មិញមានដែរលេងមានកូនអីអត់មានដេកជាមួយគ្នាអត់អត់ទេអត់ទេឥឡូវសួរអស់តើពេលបានម្ដាយខាងបងប្អូនស្រីសួរអស់ទៅសួរមិត្តភក្តិសិតអត់ដឹងទាំងអស់
ចុងក្រោយបងអូនស្រីក៏បានបាត់សារភាពតែខ្លួនហ្នឹងបានស្គាល់ជាមួយនឹងបរិមម្នាក់ទៅបានដាក់ឈ្លោះខ្លួនឈ្លោះប្រាណអញ្ចឹងទៅណាបាទបើតាមការលើកឡើងពីប្រភពហ្នឹងគឺបាទក្រុមគ្រួសារខាងស្រីហ្នឹងអត់ស្គាល់ផ្ទះរបស់ខាងប្រុសទេអញ្ចឹងហើយធ្វើម៉េចជាអញ្ចឹងបឆោតបាទនេះគឺជាលក្ខណៈមួយណាលក្ខណៈមួយដែលបងអូនអាយុ12ឆ្នាំហ្នឹងយ៉ាងម៉េចដែរគាត់ខលទៅបាទដៃគូគាត់មកខាងទៀតបាទបាទដៃគូគាត់មកខាងទៀតដើម្បីបាទធ្វើការបាទកសាងនៅស្នេហាគ្រាដំបូងរបស់គាត់សារជាថ្មីទៅណាឲ្យមកជួបវាយ៉ាងទៅណាបាទមកជួបអញ្ចឹងថាឥឡូវផ្ទះបងឯងនៅណាបងផ្ទះបងឯងនៅណាណាអូនធ្លាប់តែនិយាយជាមួយបង6ខែក្នុង Facebook ហើយហើយកាលពីយប់មុនយើងក៏បានតបភ្លឺជាមួយគ្នាដែរបាទអូនបាទតែទឹកឃ្មុំអីចឹងទៅណាបាទចឹងដល់ពេលខាងប្រុសអូនផ្ទះបងនៅខាងនេះនេះផ្ទះបងនេះអូនឯងមកតាមផ្លូវលំណាស្ទឹងមានជ័យ2ខណ្ឌមានជ័យបាទចេះតែបាទចេះតែបាទតេសួរបងនៅណាឃើញអូននៅអូនឃើញបងនៅដល់ពេលគ្រាន់តែតេសួរភ្លាមបលីមកចាប់ភ្លាមដឹងទីតាំងច្បាស់ហើយតែលេខប្រមាណហើយបើខាងស្រីគេបឆោតដល់ហ្នឹងណាអញ្ចឹងបើសិនជាប្អូនស្រីម្នាក់នេះគាត់អាយុ17 18ឆ្នាំយើងអាចនិយាយបានថាមានអត្តចិនបានហើយបាទអញ្ចឹងគួរតែវាជាផ្នែកមួយថាមិនគួរឡើយថាចោតគាត់ទៅបញ្ហារំលោភទេទេបាទមិនមែនខ្ញុំជាអ្នកការពារប្រុសខ្លួនឯងទេណាមិនដែលអ្នកណាគេទៅរំលោភក្នុងផ្ទះសំណាក់ណាលោកស្រុតលោករតនាបើសង្គមយើងគឺសបោះអញ្ចឹងហើយកន្លងមកគូមានញឹកញាប់ផងដែរគឺជាផាជាដើមខែកាដើមខែ10ហ្នឹងគូមានកណីស្ដៀងគ្នាអញ្ចឹងដែរស្ដៀងនឹងរឿងហ្នឹងហ្មងបាទប៉ុន្តែអ្វីដែលគេអាចដាក់បន្ទុកឲ្យជនរថាថាឲ្យបរោះជាប់អាចជាប់គុកបានគឺរំលោភអនិច្ចជនពាក្យថារំលោភលឿននារីដែលអាយុក្រោម18ឆ្នាំអាមាត់យើងជាប់គុកបានហ្នឹងហើយអញ្ចឹងមិនគួរណាមើលលោកសូនថាកាន់ជើងខាងបងម្នាក់មុខនេះនំទុំទេបើសិនជាខាងនារីអាយុ8 10ឆ្នាំបាទពេញវ័យអាចមានប្តីឬក៏អាចមានគ្រួសារបានចាចោតគាត់ថារំលោភវាអយុត្តិធម៌ណាសម្រាប់មនុស្សប្រុសណាប្រុសបានកាន់ដៃគ្នាហើយបាទចូលផ្ទះសំណាក់តាំងទៅភ្លឺតាំងពីម៉ោង10រហូតដល់ទៅភ្លឺអត់ថារំលោភទេដល់ពេលណាដល់ខាងបើម្ដាយណាបាទចង់ដាក់ពាក្យបណ្ដឹងបាទយកលុយប្រមាណពាន់សំណងប្រមាណពាន់ចឹងទៅណែបានធ្វើការសម្របសម្រួលរឿងនេះគឺជារឿងអយុត្តិធម៌ប៉ុន្តែក្នុងករណីដែលបាទមនុស្សស្រីហ្នឹងក្រោមដែលយើងអាចនិយាយបានថាអនិច្ចជនបាទក្រាម8ឆ្នាំគឺបងបាទបងមុខនិនទុំបងឯងហ្នឹងណាបងណាអញ្ចឹងបើសិនជាបងបានលឺឬក៏គ្រួសារបងបានលឺឬក៏បងប្អូនប្រជាពលរដ្ឋផ្សេងទៀតដែលបានតាមដានទស្សនាធានអមមុននឹងបាទបាទសម្រាប់ចិត្តស្នេហាទៅលើបាទនារីណាម្នាក់តាមប្រព័ន្ធណាក៏ដោយតាម Facebook ឬក៏តាមប្រព័ន្ធ Bingo ក៏ដោយបាទសូមគិតសិនពីព្រោះរឿងហ្នឹងគឺជារឿងចាក់គុកខាងគឺជារឿងសំខាន់បាទហ្នឹងខ្ញុំចឹងលើកឡើងដែរថាកុំចេះតែហ៊ានយើងជាបរោះកុំមកអាងគិតថាអេសម័យឥឡូវស្រួលបាទធ្លាប់យកទៅធ្លាប់យកនារីណានោះទៅដេកឥឡូវយកសាក់នារីនេះទៀតមើលប៉ុន្តែគាត់ភ្លេចគិតថាគេថាគុកនៅមុខគាត់បាទបើសិនជាគាត់ធ្លាប់ស្នៀតថាយកនារីហ្នឹងទៅដេកថានារីនោះគាត់ស្រួលហើយអត់អីណាគាត់ថាចោចចាស់នេះបានអត់មានបញ្ហាប៉ុន្តែជាស្ដាយនារីនេះចឹងចំនារីហ្នឹងបាទគឺអាយុក្រោម18ឆ្នាំមកហើយត្រូវពុកម្ដាយគេប្រដឹងគឺចូលគុកអញ្ចឹងយើងបានដឹងហើយថាសង្សាររបស់យើងដៃគូរបស់យើងគឺនៅក្មេងណាស់បើសិនជាគេមិនប្រដឹងគឺមិនសូវជាបញ្ហាទេតែបើសិនជាគេប្រដឹងគឺយើងអត់មានអ្វីដើម្បីតបតហើយក៏គ្មានសុភាសិតណាថាឡើងផ្ទះសំណាក់សុខស្រួលហើយមកវិញប្រដឹងអត់មានទេគឺមនុស្សដែលបាត់ក្រោមអាយុ18ឆ្នាំណាគឺគាត់អត់ចេះគិតពិចារណាទេអញ្ចឹងគឺគាត់លងលក់ឬក៏បាត់ទុនចិត្តទៅអ្វីដែលយើងលងលោមគាត់ការបោកបញ្ឆោតឬការបោកបញ្ឆោតរបស់យើងអញ្ចឹងអត់មានសិទ្ធិណាមួយក្នុងការតវ៉ាការតវ៉ារឿងនេះទេបាទអញ្ចឹងកុំចេះតែហ៊ានរឿងផ្ទះសំណាក់ហើយកុំថាកន្លងមកគាត់ថាអយុត្តិធម៌ណាខ្ញុំថាស្រុកស្រួលគ្នាតែហេតុអីបានប្រដឹងខ្ញុំចូលគុក
ចឹងមិនថាបើចេះលោករតនាកន្លងមកបើសិនជានារីហ្នឹងគាត់អាយុចាប់ពី18ឆ្នាំឡើងលើអញ្ចឹងអាចមានការសម្រុបសម្បូរណាមួយអាចមានវិធីសាស្ត្រឬក៏នីតិវិធីរបស់អាជ្ញាធរសមត្ថកិច្ចមើលឃើញថាវាជារឿងចាក់ស្ដាយគេអាចសម្រុបសម្បូរបានប៉ុន្តែបើសិនជានារីនោះអាយុក្រោម18ឆ្នាំគឺហៅថាចូលគុកអូតូម៉ាទិកហើយមិនអាចសម្រុបសម្បូរបានទេអញ្ចឹងនៅពេលដែលសមត្ថកិច្ចបាទប៉ុស្តិ៍នគរបាលស្ទឹងមានជ័យធ្វើការខកខ្លួនបងឧត្តមអូនឧត្តមបាទ8 10ឆ្នាំបាទសរសើរសរសើរក្នុងសង្គម Facebook ណានេះខ្ញុំលើកឡើងក្នុងសង្គម Facebook សរសើរថាខាងប្អូនស្រីសក៏សស្អាតក៏ស្អាតកំពស់ក៏បានស្អាតរៀងស្្វែលបាទមកស្រឡាញ់មុខដូចនាងទុំណាលោកសុនតាប្រយ័ត្នប៉ះពាល់នាងទុំអត់ទេបងមុខក៏ដូចនាងទុំដែរខ្ញុំថាម៉េចបាទបងប្អូនសរសើរប៉ុន្តែបាទនិយាយពីស្នេហាវិញណាពេលខ្លះយើងយកអ្នកដែលស្អាតពេកចាពើចសង្សាររបស់យើងគឺក្រំទ្រូងណាស់ទុករងទុកណាស់អញ្ចឹងហើយបានជាបាទអ្នកដែលស្អាតមិនសូវយកសង្សារស្អាតទេបាទយករៀងបាទនឹងអន់ជាងតិចបាទដើម្បីឲ្យគេថ្នមចិត្តអញ្ចឹងដល់ពេលដែលសួរទៅលើប្អូនឧត្តមថាប្អូនអាចរៀបរាប់រឿងរ៉ាវដែលនាំឲ្យប្អូននឹងលួងលោមឬក៏លួងស្នេហ៍ទៅលើឧត្តមបានអាចឡើងផ្ទះសំណាក់បាទបាទដូចជាផ្ទះសំណាក់ដែលផ្លាក់លេខដែលបងប្អូនបានឃើញហើយគាត់ថាគាត់ជាមួយនឹងនារីរងគ្រោះបាទអាយុ12ឆ្នាំនឹងស្គាល់គ្នារយៈពេល6ខែហើយណាស់ស្គាល់គ្នា6ខែហើយມັນដែលបានជួបគ្នាម្ដងណាឲ្យបានឆ្ងាញ់ទេបាទទើបតែនេះគឺថ្ងៃអំបនអំទូកចុងក្រោយណាបាទគឺថ្ងៃបនអំទូកបាទថ្ងៃយប់ថ្ងៃចុងក្រោយថ្ងៃទី3ទី4បាទនឹងហើយបាទហើយចឹងនៅពេលដែលគាត់បានតាក់ទងគ្នារយៈពេល6ខែខាងប្រមាណរៀបរាប់ថាបាទគឺស្គាល់អូនហ្នឹងបាទ5ខែហើយអូនកហ្នឹងបាទ5ខែ6ខែហើយអញ្ចឹងដល់លើវេលាបនអ៊ំទូកក៏បានណាត់ជួបពិសេសមួយជាមួយនឹងប្អូនស្រីមិនដឹងថាគាត់មានគម្រោងយ៉ាងណាឬក៏លួងលោមប្អូនស្រីយ៉ាងណាខ្ញុំក៏មិនដឹងទេពិសេសគាត់យ៉ាងណាក៏យល់ដែរបាទអត់ដឹងដែរអញ្ចឹងបន្ទាប់ពីបាទជួបគ្នាណាស្រុនណានៅវេលាយប់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2017អញ្ចឹងថ្ងៃទី2អ៊ំទូកអ៊ំទូកថ្ងៃទី2ក្រុងចូលថ្ងៃទីអ៊ំទូកចុងក្រោយបាទអញ្ចឹងសម្រាប់អូនឧត្តមក៏បានណាត់ជាពិសេសជាមួយនឹងប្អូនស្រីកបាទឈ្មោះកកអញ្ចឹងកចៅអញ្ចឹងទៅបាទកខអញ្ចឹងទៅថាបាទជួបគ្នានៅបនអ៊ំទូកយើងទៅលេងកោះពេជ្រយើងទៅលេងមកវាំងមកវាំងអីចឹងទៅសុវ័យអញ្ចឹងដល់ពេលដែលទៅកោះពេជ្រទៅមុខវាំងមើលកជ្រួចមើលអីចឹងទៅក៏អូកាឡាអូកាឡាចាអូកាឡាតើអូនចូលក្លឹបបាទខ្ញុំមិនដឹងក្លឹបណាដែរបាទរាំលេងដល់ក្លឹបណែដល់ពេលនោរាំលេងដល់ក្លឹបបាទរៀងម្នាក់ម្នាក់យើងស្រឿងចឹងដែរបាទខាងស្រីផាយជាចេះផឹកឬមិនចេះផឹកខ្ញុំក៏មិនបានបាទស៊ីជម្រៅដល់រឿងផឹកអាធម្មតាអ្នកដែលចូលក្លឹបគឺគេចមិនផត់ពីផឹកទេគេចអត់ផត់តែម្ដងណាបើអ្នកមិនចូលក្លឹបខ្ញុំមិនដឹងទេប៉ុន្តែបាទបើឈានជើងចូលក្លឹបហើយបើមិនផឹកគេថាយើងសម្រែអញ្ចឹងណាចូលទៅអីបើមិនផឹកចូលទៅអីប៉ុន្តែ 99% ហើយ99បាទគឺអ្នកចូលក្លឹបគឺចេះផឹកទាំងអស់ទោះផឹកច្រើនឬក៏ផឹកតិចដែរអញ្ចឹងដល់ពេលដែលគាត់ចូលក្លឹបបាទរហូតដល់ផឹករៀងស្រឿងស្រឿងហើយបាទរៀងយប់ក៏រៀងជ្រៅដែរម៉ោង10ហើយបាទម៉ោង10ហើយក៏ខ្ញុំក៏មិនដឹងថាណាខ្ញុំក៏មិនដឹងថាតើប្អូនឧត្តមនោះប្អូនបានប្រើវិធីសាស្ត្រលួងលោមខាងនារីពីដណ្ដប់ឆ្នាំសាច់សខ្ចីនេះយ៉ាងម៉េចទេបានប្អូនស្រីហ្នឹងបាទបានប្រមចូលផ្ទះសំណាក់ជាមួយហ្នឹងបាទឧត្តមបាទណាលោកស្រុនបាទអញ្ចឹងហើយបានជាប្អូនមានទុកបាទប្អូនមានទុកយ៉ាងម៉េចណាលោកស្រុនបើតាមបងបងពលីគាត់ឲ្យជាតំណែងឬឲ្យជាព័ត៌មានមកកាន់ខ្ញុំបាទធានាថាដោយសារតែគេ12ឆ្នាំអញ្ចឹងការលួងលោមណាមួយពីក្លឹបចូលផ្ទះសំណាក់គឺប្អូនវ័យក្មេងប្អូនអត់ដឹងទេណាប្អូនអត់ដឹងនៅមិនទាន់បានវ័យចេះគិតចារណាដល់ទេការគិតពិចារណារបស់ប្អូននោះគឺมันបានគ្រប់ជ្រុងជ្រោយទេហើយឧត្តមមិនដឹងថាគាត់ប្រើនៅកាលាបែបណាដែរដើម្បីតាក់ទាញប្អូនសាច់សក់ខ្ចីហ្នឹងឲ្យចូលក្នុងផ្ទះសំណាក់បានណាលោកសុនណាកាលាញឹកកាលាល្មមកាលាល្វើអញ្ចឹងទៅណាអញ្ចឹងនៅពេលដែលគាត់និយាយថាអូនណាយប់ជ្រៅណាស់ហើយអីចឹងណាលោកស្រុនបាទបងក៏
มันเฮียนទៅផ្ទះអូនដែរពីព្រោះផ្ទះអូនឆ្ងាយអីចឹងណាយកចឹងមិនហ៊ានខ្លាចមានបញ្ហាតាមផ្លូវចឹងទៅអូនឯងឃើញចោលប្លន់ចោលអីច្រើនណាអូនអើយបបាឥឡូវចោលឆក់សេកក៏ច្រើនហើយជូនអូនទៅហ្នឹងឲ្យសុយមានគេប្លន់គេអីផងគឺពិបាកចឹងអូនឯងគេញ៉ាំផ្ទះសំណាក់មកយប់ទៅចាំផឹកចាំរងឲ្យទៅហើយដល់ស្រីអីជាមួយហ្នឹងម៉ាក់អូនឯងទៅថាបាត់គេជាមួយហ្នឹងមិត្តភ័ក្តិចឹងទៅភ័ក្តិស្រីភ័ក្តិអីហ្នឹងទៅណាបាទចឹងខាងស្រីធម្មតាហើយឃើញខាងប្រុសបង្ហាញពីទង្ហមស្រឡាញ់ទៅប៉ុណ្ណឹងហើយភាពស្មោះត្រង់ហ្នឹងហើយសុខចិត្តឪពុះភ្នំព្រះសម័យដើម្បីតើអូនមួយចឹងហើយបាទចឹងក៏ប្រមកទៅផ្ទះសំណាក់ជាមួយគ្នាប៉ុន្តែជារឿងសូចទេសូចមិនដែរខ្ញុំមេអ្នកវិភីអីប៉ុន្តែខ្ញុំបានព័ត៌មានពីសមត្ថកិច្ចនឹងអ្នកដែលបានដឹងដំណើរការហ្នឹងប៉ុន្តែសូចថានៅពេលដែលបាត់កូនស្រីគេអាយុ12ឆ្នាំណាធម្មតាហើយកូនបាទទោះបីជាយ៉ាងតែទោះបីជាយ៉ាងណាហើយសារតែប៉ុណ្ណឹងដែរឧទាហរណ៍បើសិនជាកូនលោកសុនក៏លោកសុនរត់ដែរស្រុតហើយធម្មតានិយាយរួមបាត់កូនទាំងមូលមិនបាច់ឲ្យកូនស្រីកូនប្រុសទេប្រុសមិនសិនប្រហែលទេលោកសុនណាប៉ុន្តែបាត់ស្រីបាត់ហានិភ័យធ្ងន់ណាស់ទៅហើយណាគឺគិតឲ្យចាស់ទុំមកគិតដល់ចាស់ទុំមកគិតណាបាត់កូនអាយុ2 3 10ឆ្នាំចេះហើយបាត់ហើយស្អាតចេះផងធម្មតាពុកម្ដាយគេចេះគិតហើយបាទណា20បាទណា20អញ្ចឹងធ្វើការបាត់សួរនាំទៅហូតបាទធម្មតាកូនយើងមិត្តភក្តិណាដឹងហ่ะបាទបាទតែទៅសួរគ្រប់គ្នាតែម្ដងតំបងសួរអាលីនណូអាលីនមានឃើញកូនកូនអ៊ីបាទតើគេដាក់ក្មួយផងអត់ដឹងអត់ដឹងផងអត់ដឹងផងហើយដល់ពេលសួរម្នាក់ទៅចេះតែកុហកសួរពីរនាក់ទៅចេះតែកុហកលក្ខណៈក៏អត់ដឹងឬក៏កុហកជួនកាលក៏អត់ដឹងមែនពេលខ្លះហ្នឹងខ្ញុំប្រហែលជាអត់ជឿទេប្រហែលជាអត់ជឿថាម្នាក់ជាមិត្តភក្តិស្និទ្ធស្នាលស្រីហ្នឹងគាត់ទៅដើរលេងជាមួយនឹងបរោះនេះទើបទៅជួប6ខែហ៊ានដើរមួយស្មៅឯងខ្ញុំអត់ជឿឯងបាទត្រង់ជឿប្រហែលជាមានគ្នាអញ្ចឹងប្រហែលជាមានគ្នាប៉ុន្តែជួយលាក់បាទជួយលាក់គ្នាហើយដល់ពេលដែលដល់ដំណាក់កាលមួយណាមួយពិសេសក៏បំបែកគ្នាទៅក៏បែកគ្នាទៅដោយសារតែគាត់គិតថា6ខែដែលស្គាល់ជាមួយនឹងបរោះហ្នឹងប្រហែលជាអាចយកបេះដូងគាត់បានដែរឬក៏ទុកចិត្តទៅលើការស្មោះរបស់គាត់ដែរអញ្ចឹងដល់ពេលដែលពុកម្ដាយរបស់ខាងស្រីបាទគេទៅទាំងបងទៅទាំងប្អូនបាទឬពេលប៉ាមានបលិសទៅដែរអញ្ចឹងភ័យភ័យយ៉ាងម៉េចទៅសុនបើសិនជាបាត់កូនស្រីគេអ្នកឯងត្រូវតែទទួលខុសត្រូវព្រោះអីព្រោះយើងគឺជាអ្នកដែលធានាអាងថានាំកូនស្រីគេពីផ្ទះទៅកន្លែងអំទូកទៅមុខវាំងទៅមុខណាកាដើម្បីហូបអីបាទហើយក៏បាត់កូនស្រីគេអញ្ចឹងយើងត្រូវតែទទួលខុសត្រូវបញ្ហាបាត់ជាមួយច្បាប់មួយបលិសបើសិនអាកូនគេត្រូវបានអ្នកណាមួយគេសម្លាប់ត្រូវបានអ្នកណាមួយគេចាប់រត់យើងគឺជាអ្នកធានានឹងគឺចប់ហើយអញ្ចឹងដល់ពេលខាងមិត្តភ័ក្តិបាត់មិត្តភ័ក្តិក៏ដូចជាក្រុមគ្រួសារអាចគេថាបើសិនជាអូនឯងមិនប្រាប់ថាកូនអ៊ីនៅណាឬទៅណាទេអូនឯងបើកូនអ៊ីមានបញ្ហាស្អែកអូនឯងត្រូវតែទទួលខុសត្រូវហើយអញ្ចឹងគាត់មានការភ័យបារម្ភបាទមានភ័យបារម្ភសួររហូតដល់រោគឆ្លងឆ្លាដល់ព្រឹកណាទឹកលិចកូនគាត់មកបាទលិចកូនគាត់មកណាចាប់ដាំសួរដេញដោបាទសួរដេញដោយកតែប្រកសួរដេញដោយ៉ាងម៉េចបាទគឺសួរដេញដោថាមិត្តភ័ក្តិទាំងអស់របស់ប្អូនស្រីអាយុ12ឆ្នាំនេះគឺម្ដាយនឹងដូចជាសមត្ថកិច្ចបានស៊ើបសួរឲ្យថាមិនមានអ្នកណាដើរលេងជាមួយទេពីព្រោះប្រមាណអ្នកហ្នឹងគេបានថាគេអត់ដឹងទាំងអស់អាចទៅជាមួយនេះជាមួយនេះរហូតដល់សួរបែកចំបរោះបាទបាទអ្នកហ្នឹងបាទសួររហូតដល់ចាញ់ថាយប់មិញកូននៅជាមួយផ្ទះសំណាក់ជាមួយនឹងបរោះម្នាក់បាទផ្ទះសំណាក់ចែកចែកចែកបាទចែកចែកហ្នឹងដែលបាននៅអញ្ចឹងរហូតដល់ភ្លឺបានកូនបានចាញ់អញ្ចឹងខ្ញុំមិនបាច់ប្រាប់ឬក៏ខ្ញុំមិនបាច់ឆ្កឹះឆ្កៀលមិនបាច់លើកឡើងជូនបងប្អូនថាគាត់ផ្ទះសំណាក់តាំងម៉ោង10រហូតដល់ភ្លឺគាត់ធ្វើអីក៏ខ្ញុំអត់ដឹងដែរអញ្ចឹងបងប្អូនគាត់គិតដាក់ខ្លួនឯងទៅបាទអញ្ចឹងហើយដល់ពេលដែលបាទដឹងនៅរឿងរ៉ាវបែបនេះហើយបាទក៏ធ្វើការខាត់ខ្លួនទៅលើបាទបរោះខាងលើតែម្ដងដែលបងប្អូនបានឃើញចឹងណាលទ្ធផលចុងក្រោយបាទលទ្ធផលចុងក្រោយស្នេហាស្មោះរបស់គាត់នឹងបានត្រឹមតែជាប់ទោះតែប៉ុណ្ណោះបាទណាបាទអញ្ចឹងហើយស្នេហាខុសវ័យតែងតែមានរឿងរ៉ាវបែបហ្នឹងហើយអញ្ចឹងតកតងនឹងរឿងរ៉ាវស្នេហាបាទខាងស្អីក៏សុនហៅថាខាងប្រុសប្រកាន់ត្រីប្រកាន់ស្រីប្រកែកបាទគឺខុសភាគច្រើនគឺបាទខាងប្រុសតែម្ដងប៉ុន្តែ
នៅពេលដែលមានរឿងឆឹងឆឹងដូចរឿងប្អូនយើងមិនទៅលើកជើងឲ្យខាងប្អូនទេបាទណាយើងឬមិនគ្រប់ត្រួតឲ្យខាងប្អូនណាពីព្រោះប្អូនបានធ្វើខុសនៅចំណុចមួយត្រូវហើយណាលោកស្រុនបាទបើចឹងបើយើងគ្រប់ត្រួតជាមួយនឹងប្អូនខុសជាមួយនឹងច្បាប់ខុសពូថាមនុស្សបាត់ក្រោមនិយាយមួយម៉ាត់ថាអនិច្ចជនគឺមិនមានការគិតពិចារណាច្រើនទេចង់ប្អូននាំទៅក្លឹបតើប្អូនបានលួងលោមយ៉ាងម៉េចខ្លះឥឡូវយើងនិយាយពីច្បាប់បានប្អូនបានលួងលោមយ៉ាងម៉េចខ្លះដំបូងគ្រាន់តែថាជូនប្អូនហ្នឹងហូបអីធម្មតាទេនៅកោះពេជ្រអីចឹងទៅមើលខនសឺតលោកព្រៀបសុវត្ថិថៃថៃពេជ្រថៃជ្រៀងអីចឹងទៅបាទថានឹងជូនប្អូនទៅផ្ទះវិញប៉ុន្តែអត់ទេអូសកាឡារហូតដល់ចូលក្លឹបណាអញ្ចឹងដល់ពេលអូសកាឡាដល់ចូលក្លឹបខាងរីគេមានការភ័យបាទប៉ុន្តែគាត់លួងលោមចឹងណាទេបាទតាំងទី2អូសកាឡាដល់ចូលក្លឹបអូសកាឡាហើយបាទមិនដឹងគាត់និយាយមិញអូកាឡាចូលផ្ទះសំណាក់ទៀតចូលផ្ទះសំណាក់បាទសម្រេចអញ្ចឹងបើសិនជាមនុស្សហ្នឹងគឺពេញវ័យលំបាកបាទយើងអត់ធ្វើការគ្រប់គ្រង 100% ថាគាត់រំលោភហ្មងទេត្រូវហើយបាទគឺថាយ៉ាងណាបើសិនជាគាត់ពេញវ័យគោនឹងមានការសម្ពស់សម្ពោធគ្នាបានគាត់គាត់ពិចារណាខ្លួនឯងគិតខ្លួនឯងថារឿងនេះធ្វើសមឬក៏មិនសមប៉ុន្តែប្អូនទៅអាយុ12ឆ្នាំមកលួងលោមចឹងចឹងអីបាទអត់ការទេអញ្ចឹងទីបំផុតស្នេហាស្មោះរបស់គាត់រយៈពេល6ខែខុសវ័យ18ជាមួយ10 12ឆ្នាំណាបាទគឺបានត្រឹមតែចាត់ការតាមនីតិវិធីច្បាប់ហើយទោះបីជាខាងប្រុសនោះជាអនិច្ចជនក៏ត្រូវតែខាងប្រុសមានទោសដែរបាទត្រូវហ៎បាទត្រូវមានទោសព្រោះច្បាប់កំណត់មកចឹងឲ្យលោករតនាបាទចឹងបានថាវាជាមេរៀនមួយក្នុងសង្គមយើងហើយរឿងអាមេរៀនមួយហ្នឹងណាកែឡើងជាញឹកញាប់ហើយផងដែរទៅលើបរោះចឹងអរគុណដល់ជួបសើគាត់ថាខាងប្រុសខករហូតបាទធ្វើម៉េចបើគាត់ដឹងថាផ្លូវនឹងខុសហើយគាត់នៅតែប្រព្រឹត្តបាទយើងមិនគួរមិនអាចជួយបានដែរព្រោះឯងតាមច្បាប់បងជួបសើថាខាងប្រុសខករហូតបាទរឿងនេះគឺត្រូវតែខុសណាបងណាចឹងបងជួបសើសូមពិចារណាមិនដឹងតេតងឬក៏ផ្ដាំស្នាយជាមួយនឹងនារីណាម្នាក់បាទបងគួរតែមើលនៅអតញ្ញាបានថាអូនពេញវ័យហើយឬនៅបាទបើអូនមិនទាន់ពេញវ័យទេច្បាស់ណាស់នឹងមានរឿងរ៉ាវណាមួយបាទដែរមិនអាចនឹកស្មានបាទធ្វើមកស្រឡាញ់គ្នាបានតែណាស់តាអូគេអូកាឡាគេទៅទស្សនៈតានេះជាបញ្ហាបាទនេះហើយជាបញ្ហាចឹងយើងលើកឡើងរឿងរ៉ាវជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាធានអឹមក្រែពិសោធន៍ជាចំណេះដឹងណាមួយនៅក្នុងសង្គមទេមិនចង់ឲ្យរឿងនេះបានកើតឡើងទៅលើបងជួបសួយចោះរឿងនេះកើតឡើងទៅលើណាបងសគុណវណ្ដេតណាថាចោះបើខាងស្រីដៃខាងចូលវិញតើខាងប្រុសអាចប្តឹងបានទេបាទដូចជាអត់ទេមកណាយើងមិនដឹងដែរវាតាមតែវិជ្ជាយ៉ាងណាចង់បាទចង់ខាងស្រីអស់ដៃខាងប្រុសចូលអត់ជាបញ្ហាទេឲ្យតែខាងប្អូនស្រីគឺអត់ត្រូវគ្រប់អាយុបាទបងបងយល់បាទយល់ថាគេអត់ចង់គ្រប់អាយុទេអត់មានច្បាប់ណាបាទអាចអត់ទោះឲ្យបានទេលើកលែងឲ្យបានទេបាទគឺមើលមិនឃើញលោករតនាជំនួយយល់លោកវណ្ដេតវិញចេះទោះជាក្នុងថ្ងៃកើតហេតុហ្នឹងខាងស្រីអោកចូលទស្សនៈក៏ដោយបាទប៉ុន្តែសំខាន់នៅពេលដែលគេប្តឹងបាទគេប្តឹងគឺយើងមានភស្តុតាងអត់នេះនិយាយចំណុចមួយអញ្ចឹងបើសិនជាគេប្តឹងថារំលោភហើយតាក់ទងជាពិសេសគឺហៅថានារីដែលវ័យអនិច្ចជនណាអញ្ចឹងគឺថាគេចូលច្បាប់ចូលច្បាប់ទៀងស្រងឲ្យអូតូមតិចហើយថាខុសច្បាប់បាត់ហើយទៅលើរំលោភទៅលើនារីអនិច្ចជនបាទប៉ុន្តែយើងតបថាអត់ទេគាត់អស់ដៃខ្ញុំចូលទស្សនៈគេសួរមានផុសតាងអត់យើងពើដែរដឹកដៃគេចូលទស្សនៈហ្នឹងតែយើងបានថតសកម្មភាពថានារីជាអ្នកនាំមុខមុនអត់បាទអញ្ចឹងគឺថាចុងក្រោយគឺថាវាមិនមែនជាលទ្ធផលយើងសម្លេចថាមកពីនារីជាអ្នកអូកាឡាមុនគឺមិនអាចទេបាទគឺច្បាប់តែគេប្តឹងសំខាន់ថាគេថាយ៉ាងតាខាងនារីគេមានចំណុចសំខាន់គេគូបំងងថាចង់ប្តឹងយើងហើយគឺយើងពិបាកអីបាទហើយបាទបាទអីចឹងអរគុណបងខៀវបរិយដែលបានលើកឡើងថាខាងប្រហែលមិនមែនពីដណ្ដប់ទេបងខ្ញុំឃើញនៅរូបខាងក្រៅរបស់បងស្រីហ្នឹងក៏ខ្ញុំពិបាកថាពីដណ្ដប់ដែររឿងនេះអាចត្រឹម15 14ទៅ15ណាលោកស្រុនវាអាចទេមានខ្លះខែរហោកតែមនុស្សបើយើងមើលពីក្រៅទេឥឡូវយើងគិតថាយើងមើលពីក្រៅថាប្អូនប្រហែលជា2 10បើក្មេងប៉ុន្តែរឿងនេះប្រហែលជាមិន2 10ទេអាចជា4 15 10ប៉ុន្តែតាឪពុកម្ដាយគេគេថា2 10គឺ2 10ដែរទៅលោកស្រុនតែគេប្តឹងគេថា2 10 2 10ទៅលោកស្រុនមិនក៏សញ្ញាបានគេតែសញ្ញាបានគេ2 10អញ្ចឹងណា
ចឹងសម្រាប់បងខែហៅខ្មៅកថាបាទខុសហើយណាបើចឹងបាទមិនថាផ្ញើជូនបងពៅផ្ញើជូនបងជួបផ្សោយអីទេយើងធ្វើអីបាទគួរតែគិតបន្តិចមកពីព្រោះរឿងបាទតាក់ទងជាមួយនឹងបរិយនារីហ្នឹងណាស្នេហាជាមួយនឹងបរិយនារីសម័យ Facebook នេះមានបរិយជាច្រើនកំពុងតែតាំងសមាធិនៅក្នុងបាទនៅក្នុងប្រៃសហើយឬក៏នៅក្នុងលាអាងមួយទៅបាទនៅតាមខេត្តតាមអីទៅដោយសាររឿងស្នេហាបរិយនារីបាទហើយរឿងស្នេហានេះដែរក៏ធ្វើឲ្យរឿងប្អូនស្រីជាច្រើនបានបាត់បង់ជីវិតផងដែរសម្រាប់នឹងចក្ខុណៈក៏មានដែរនារីរងគ្រោះបាទហើយឃើញថាឥឡូវហ្នឹងយើងពិបាកដែរលោករត់ត្រាស់ថាសម័យជឿហើយប្រវត្តិអញ្ចឹងនារីខ្លះគាត់ចង់ធ្វើបាបមនុស្សប្រុសស្រួលអញ្ចឹងសូមឲ្យមនុស្សប្រុសគោប្រយ័ត្នប្រយែងដែរអញ្ចឹងតកតងនឹងរឿងរ៉ាវដែលបានបង្ហាញខាងក្រៃអាចសង្ឃឹមថាឆ្លងនឹងរឿងនេះហើយនឹងមិនមាននៅបងប្អូនណាបានដែលគាត់បាក់ជួបនឹងរឿងនេះទៀតទេណាលោកស្រុនបាទជួបនឹងនេះទេបាទអរគុណប្រិយមិត្តដែលកំពុងតាមដានបាទពេលវេលាណាស់រយៈពេល1ម៉ោងក៏សូមខំតែអភ័យទោសរាល់កំហុសឆ្គងដែលកើតមានដែរ